នេះប៉ូលីសបង្ខំខ្ញុំខ្លាំងណាស់ដើរទៅមុខពេកខ្លាចមានរឿងមានម្ដងគេសួរខ្ញុំថាហេតុអីបានជាធ្វើជនអន្តពាលខ្ញុំក៏សួរគេវិញហេតុអីក៏ពិភពលោកនេះអយុត្តិធម៌ម្លេះអយុត្តិធម៌អញ្ចឹងគឺមានគេប្រជែងហើយក៏ប៉ុន្តែបើគេទទួលស្គាល់ហៅថាសុចរិតគេមិនទទួលស្គាល់ហៅថាទុច្ចរិតតែឥឡូវនេះសង្គមប្រែប្រួលហើយមិនបាច់កាប់សម្លាប់គ្នាក៏មិនបាច់ដើរទៅមុខពេកដែរឲ្យតែហ៊ាននិងមានសមត្ថភាពគឺមានជនអន្តពាលកាប់មនុស្សឲ្យយើងហើយមានប៉ូលីសជួយបាញ់ឲ្យយើងមិនបាច់គិតថាមួយណាគឺជាសត្រូវពីព្រោះអត់មានមិត្តភក្តិអមតៈទេអាយរៀនសូត្របានច្រើនណាស់គឺជាអ្នកជំនាញដល់ពេលឲ្យអាយស្នងតំណែងនេះហើយមួយប្រពេចភ្នែកសោះនាងធំទៅហើយណោះលោកចាងមិនបាច់គ្រប់ទេទីនេះមិនមែនប៉ុស្តិ៍ប៉ូលីសឯណាចាលោកនាងចង់ធ្វើជាប៉ូលីសខ្ញុំមិនជំទាស់ទេប៉ុន្តែបាននាងប្រកាសជាមិនឯកភាពទេម៉ាក់និយាយថាលោកប៉ាគឺជាប៉ូលីសល្អតាមខ្ញុំយល់គាត់ក៏ចង់ឲ្យខ្ញុំបន្តឆន្ទៈរបស់គាត់ដែរធ្វើជាប៉ូលីសគឺត្រូវតែមានជំនឿមុខមុតពេលឯកសណ្ឋានប៉ូលីសគឺជាប៉ូលីសហើយដល់ឯកសណ្ឋានចោលក៏នៅតែជាប៉ូលីសក្រោយពេលបងយន្តពេលជីវិតអង្គភាពប៉ូលីសគឺនៅតែចាត់ជនបង្កប់ចូលបកអន្តពាលដើម្បីប្រមូលផុសតាងដូចគ្នាទេពួកជនអន្តពាលក៏បង្កប់ប៉ូលីសថ្មីរបស់ពួកវាចូលក្នុងប៉ុស្តិ៍ប៉ូលីសដែរធ្វើអំពើខុសច្បាប់សង្គ្រាមមួយនេះមិនចេះចប់មិនចេះហើយទេសូមអបអរលោកតកែឡើងមួយកម្រិតទៀតមានឯនៅក្បែរខ្ញុំរហូតមុខរបរប្រកាសជាធំទៅហើយប៉ុន្តែទីផ្សារនៅហុងកុងប្រជែងខ្លាំងចំណេញតិចពិបាកធ្វើការងារធំណាមានកំណត់អីបើមិនចង់កុំធ្វើអីបើចង់ត្រូវតែរកទីផ្សារធំជាងគេទីផ្សារដែលមានមនុស្ស1400លាននាក់ធំទេលោកចង់សារឧបសគ្គកាន់តែធំខ្ញុំគ្រាន់តែយល់ថាខ្យល់ដែលបក់មកពីទិសខាងជើងស្រស់ស្រាយល្អណាស់ឯងកុំជឿនរណាឲ្យសោះជឿតែខ្ញុំម្នាក់ទៅបានហើយ
นการชอบชิมดาลีซินนึกจุดในฮ่องกงเป็นยังไม่จ่ายซินมันติดที่จำตัวไอ้มันล้อมันเอาให้ฮอตเจมิชูเกชัดไฟวินัยจักกรมจ่าเจนใส่จักเขาแต่บอกนี่บอยจีមានដំណឹងទេរបងស៊ីគាត់ចូលឈើជូរហើយចូលគុកទៅបានជួបគាត់អរគុណ
ខ្ញុំធ្វើលេងការហើយខ្ញុំទំនេរតែចាំឯនៅហាងកាហ្វេដែរយើងសាស្ត្រទៅនោះមិនជួបគ្នាមិនបាយគ្នាព្រមតោកខ្ញុំហើយគេរត់បាត់ហើយហេមើលណាអូយស្លែកស្លែកលោកគឺក្រុមកំភ្លើងឯងនេះគឺតកែស្រីម៉ាសាពីថ្ងៃមុនអូជឿថានឹងមានមិត្តភក្តិល្អម្នាក់មកហុងកុងប្រហែលថ្ងៃលេងអូជឿគេមាននិយាយស្អីដែរទេលោកយល់ថាខ្ញុំដូចប្រអប់សាងសម្លេងទេឬក៏លោកដូចអូជឿផឹកពីបេកែក៏ស្មានថាចិត្តដិតជាមួយខ្ញុំពិតជាចង់ដឹងថាគេមានផ្ដាច់ផ្ដាំស្អីណាគេដូចជានិយាយថានឹងណាត់លោកមកទីនេះផឹកកាហ្វេចាំបន្តិចគេប្រហែលចិត្តមកដល់ហើយគេមិនមកទេពេលនេះសូមផ្សាយព័ត៌មានពិសេសក្នុងបេសកកម្មរបស់សម្អាតគ្រឿងញៀននៅល្ងាចមិញនេះគឺចាប់បានមនុស្សប្រុសពីអាយុ20ដល់40ឆ្នាំចំនួន6នាក់ក្នុងបេសកកម្មនៃការផ្ទុះអាវុធនេះបណ្ដាលឲ្យមួយស្លាប់3របួសអ្នកស្លាប់គឺជាបរិសុទ្ធជនជាតិចិនដែលមានសមាជិកជាជនអនុពាលសង្ស័យថាគេប្រើគ្រឿងញៀនលើកំណត់ហើយធ្លាក់ពីទីខ្ពស់ស្លាប់ជនជាតិចិនម្នាក់នោះគឺធម្មតាអូជឿគាត់នៅកន្លែងណា
មានឃើញកូនក្តីរបស់ខ្ញុំនៅកន្លែងកាត់ហេតុទេក៏មិនធ្លាប់ឃើញរបស់ដែលគួរសង្ស័យលើខ្លួនកូនក្តីខ្ញុំដែរកាន់តែអត់មានមើលឃើញបើខ្លួនឯងមិនបានធ្វើអ្វីខុសទេមិនក៏ចាំបាច់រត់អីដែរផ្កាយអង្គាឯងនៅសនានកាន់ចេតនាអ្វីដែរមានកូនចៅប្រមាណនេះខាងឯងទីពួកខ្ញុំដឹងច្បាស់ណាស់បាទខ្ញុំនិយាយហេណែលោកអ៊ុយលោកថាលោកស្គាល់ខ្ញុំច្បាស់អញ្ចឹងលោកគួរតែដឹងថាខ្ញុំចូលចិត្តលេងហ្គេមណាចៃដនអីទីនោះមានហាងហ្គេមមួយខ្ញុំក៏ឡើងទៅមើលមានរបស់អីលេងខ្លះស្មានមកដល់ថាទើបទៅឡើងទៅដល់សោះអូក៏ប៉ះចំតែម្ដងភងក្របកំភ្លើងហោះទៅហោះមកខ្ញុំភ័យដល់បេះដូងរបស់ខ្ញុំនេះស្ទើរតែលោតចេញក្រៅមកទៅហើយខ្ញុំនៅសាយចាស់ខ្លួនឯងរត់យឺតទៀតផងបើមិនរត់ទេខ្ញុំត្រូវក្របកំភ្លើងនោះមិនស្លាប់ដល់យុទ្ធទៅហើយទេហ៎ប្រទេសផ្ដាស់ពេកហើយបើប្រទេសផ្ដាស់ក៏ទុកថាល្មើសច្បាប់នោះលោកអ៊ុយអញ្ចឹងពួកលោកមិនរវល់ណាស់ទៅហើយទេហ៎លោកចាងកាហ្វេរបស់លោកបានហើយអរគុណយ៉ាងម៉េចស្ថានភាពយ៉ាងម៉េចហើយមានកូនចៅម្នាក់ទទួលទោសទាំងអស់មិនអាចទឹកដឹងផ្កាយគេបានទេទោះជាដាក់ទោសវាមិនបានក៏ខ្ញុំខត់ខ្លួនវាបាន48ម៉ោងដែរពិតជាឆាយអត់បានអីមែនរកឃើញទូរស័ព្ទដៃនៅលើខ្លួនគួរចុងជើប៉ុន្តែជាប់សោត្រូវចំណាយពេលបន្តិចទើបអាចដោះបានបើដោះបានហើយប្រាប់ខ្ញុំភ្លាមនៅមានទៀត